សួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកានឆាណែល Sci-Fi Soul ថ្ងៃនេះយើងនឹងបន្តសាច់រឿង Beastheimer នៅក្នុងភាគទី5បន្តទៀតមុនដល់ទៀតហើយអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាធ្លាប់ញ៉ាំน,น,นมนฟุกุដែរឬទេนมฟุกุគឺជាប្រភេទนมด៉ោនมันប្រើប្រាស់ខ្លាញ់បំពងដែលនាំមកឲ្យឈ្មោះកហើយថែមទាំងមានរូបសัตว์สมมติដ៏គួរឲ្យទាក់ទាញនិងគួរឲ្យចង់ញ៉ាំខ្លាំងមែនទេ ជាងតោពពីភៀមមុនក្រោយពីក្រុមរបស់រ៉ែនបាននាំគ្នាធ្វើដំណើទៅដល់រូងភ្នំជីករ៉ែនោះហើយពួកគេក៏បានចាត់ការទៅលើក្រុមចៅបាន2នាក់រួចពួកគេក៏បានដឹងទៀតថាគ្នាគ្នារបស់ក្រុមចៅគឺនៅសល់5នាក់ទៀតកំពុងតែនៅខាងក្នុងនោះឯងហើយនៅក្នុងចំណោម5នាក់នោះថែមទាំងមាន Beast Hammer ម្នាក់ទៀតផង មិនតតមកពួកគេក៏បាននាំគ្នាដើចូលទៅខាងក្នុងនោះទៅស្រាប់តែពេលនោះក្រុមចៅក៏បានធ្វើការវិប្រហាទៅលើពួកគេតែម្ដងតែសូរ៉ាជាមួយនឹងរូណាក៏បានរងអថាក់មួយនោះជាប់រួចពួកគេក៏បាននាំគ្នាធ្វើការខោនទ័រត្រឡប់ទៅវិញហើយក៏បានចាប់ក្រុមចៅបាន4នាក់ទៀតផងគឺនៅសល់តែមេចៅម្នាក់ដែលត្រូវជា beastmaster តែប៉ុណ្ណោះ ដរនេះរែងក៏បានចូលទៅវាយមេចោរម្នាក់នោះមួយដៃឲ្យដេកស្អាតទៅក៏ប៉ុន្តែមេចោរมันព្រមចោចចាយងងីងុលហើយរួយកងក៏បានបញ្ជាឲ្យបិសាចមួយដែលមាន rang B ចេញមកការពីកតផងដែរហើយនៅពេលដែលបានឃើញមេចោរអាចចោចកិច្ចសន្យាជាមួយនឹងបិសាចបានបែបនេះធ្វើឲ្យពួកគេមានការភ្ញាក់ផ្អើលជាខ្លាំងរួយមេចោរក៏បានប្រតិកម្មពួកគេថាមូលហេតុដើមគាត់អាចចោចកិច្ចសន្យាជាមួយនឹងបិសាចបានបែបនេះគឺដោយសារតែគាត់បានយកវាមកចិញ្ចឹមតាំងតែពីវានៅតូចមកម្លេះ ក្រៅពីបានប្រាប់រួចហើយក៏ក៏បានបញ្ជាឲ្យបិសាចមួយនោះធ្វើការថាកទៅលើពួកគេតែម្ដងរួចនៅពេលដែលបានឃើញស្ថានភាពមិនសូវស្រួលបែបនេះរែងក៏បានប្រាប់ឲ្យប្រព័ន្ធរបស់គាត់នាំក្រុមចៅចាក់ចេញទៅទីនេះទៅរួចនៅពេលដែលពួកគេបាននាំក្រុមចៅចេញទៅខាងក្រៅអស់ហើយនោះធ្វើឲ្យកាណាដាមានការប្រួយបារម្ភទៅលើរែងជាខ្លាំងពេលដែលបាននឹងរឿងនេះភ្លាមថានីក៏បានប្រាប់ឲ្យកាណាដាជួយទៅជួយរែងវិញទៅទុកឲ្យនាងជាអ្នកចាំយាមក្រុមចៅទាំងអនីចោះហើយនៅពេលទៅដល់ កាណាដាក៏បានចូលទៅជួយរ៉ែនកិច្ចចេញពីការថាករបស់បិសាចមួយនោះផងដែរបន្តមករ៉ែនក៏បានរៀបចំផែនការមួយគឺគាត់បានប្រាប់ឲ្យកាណាដាចូលទៅចាប់មេចៅម្នាក់នោះចំណែកកອດវិញក៏ក៏បានចូលទៅប្រយោជន៍ជាមួយនឹងបិសាចមួយស្មើដូចគ្នាតែនៅពេលដែលបានខើញបិសាចមួយនោះសាហាវខ្លាំងបែបនេះរ៉ែនក៏បានសម្រេចចិត្តប្រើប្រាស់ក្បាច់ពិសេសរបស់កອດមួយទៀតដោយគាត់បានធ្វើការលុបបំផាត់កិច្ចសន្យារបស់មេចៅចេញពីបិសាចមួយនោះហើយក៏បានចូលកិច្ចសន្យាថ្មីជាមួយនឹងវីរ បីយកមកធ្វើជាកម្មសិទ្ធិរបស់គាត់ផងដែរ រួយនៅពេលដែលបាននឹងរឿងនេះភ្លាមមេចៅក៏បានព្យាយាមទាមទារការគ្រប់គ្រងត្រឡប់មកវិញហើយនៅពេលដែលមាន B Stammer 2អ្នកធ្វើការបញ្ជាទលូវៀនៅក្នុងពេលតែមួយបែបនេះក៏បានធ្វើឲ្យបិសាចមួយនោះបានបងការគ្រប់គ្រងខ្លួនឯងរួយវីក៏ចង់ចូលទៅសម្រាប់មេចៅចោលតែម្ដងហើយដោយសារតែគ្មានជ្រើសរែងក៏បានប្រារプラវេទមົນភ្លើងនៅខាងមួយចូលទៅសម្រាប់បិសាចមួយនោះចោលទៅលុះក្រោយពីបានដោះស្រាយរឿងទាំងនេះរួចហើយរែងក៏បានយករាយដបងទាំងនោះទៅឲ្យលោកតាទឿ ឬកងក៏បានប្រាប់នៅរឿងរ៉ាវដែលបានកាលឡើងទាំងប្រមាណទៅការលុកតាទឿផងដែរបន្ទាប់មកក៏ក៏បានប្រាប់ឲ្យលុកតាបង្កើតកូនកំបុតមួយហើយនឹងស្រោមដៃពិសេសមួយមកឲ្យកត់តែម្ដង ចុះយើងកាត់ទៅខាងក្រុម Hero អាណែមែនទេគឺថាពួកគេបានធ្វើការសម្ភារជ្រើសរើសសមាជិកថ្មីឡើងពេញមួយថ្ងៃទៅហើយតែมันមាននរណាម្នាក់ត្រូវចិត្តរបរเอเรียสនោះឡើយព្រោះដោយសារតែเอเรียสចង់បាន Bistermerna ដែលអាចចុះកិច្ចសន្យាជាមួយនឹងសានបានច្រើននៅក្នុងពេលតែមួយហើយនំរើឲ្យពួកគេចេះវាយគ្នាទៀតផង ក៏ប៉ុន្តែ B Stammer ទាំងធម្មតាដែលបានមកសំភារនៅក្នុងថ្ងៃនេះគឺពួកគេអាចចុះកិច្ចសន្យាជាមួយនឹងសัตว์ម្ដងបានតែមួយតែប៉ុណ្ណោះហើយពួកគេក៏មិនសូវប្រសពនឹងការវាយគ្នានោះដែរដូច្នេះហើយបានជា Ares មិនព្រមទទួលពួកគេចូលមកក្នុងក្រុម Hero របស់គាត់បែបនេះរួយក្រោយពីការសំភារត្រូវបានបញ្ចប់ហើយនោះ Ares ក៏បានដកយកចញ្ចៀនបិសាចមួយមកមើលហើយក៏គាត់ក៏ចង់ប្រើប្រាស់ចញ្ចៀនបិសាចមួយនេះដើម្បីយកទៅសំឡាប់ Rencal ទៀតផង លូសៃឡើងរ៉េក៏បាននាំសូរ៉ាជាមួយនឹងរូណាដើរលេងនៅក្នុងទីក្រុងហើយក៏ថែងទាំងបានទិញហតដុកទៅឲ្យពួកគេញ៉ាំផងដែររួចក្រោយពីបានញ៉ាំរួចហើយពួកគេទាំងពីរក៏បានចូលទៅកាន់រ៉េថាតើនៅពេលដែលគាត់បានចောက်កិច្ចសន្យាជាមួយនឹងពួកគេហើយនោះតើគាត់ទៅធ្វើបានតាមពុលពិសេសអីគេក៏ប៉ុន្តែរ៉េមិនទាន់ដឹងនោះឡើយរួចក្រោយពីបានចောက်កិច្ចសន្យាជាមួយនឹងពួកគេរួចហើយគាត់ដូចជាមិនមានអវ័យប្រែប្រួលតើតែសោះ ពេលលើបៃមនេះធ្វើឲ្យពួកគេទាំងពីរមានការតូចចិត្តម្លើខ្លួនឯងជាខ្លាំងព្រោះដោយសារតែពួកគេគិតថាពួកគេគឺជា fairy គ្មានបានការដែលមិនអាចជួយអ្វីទៅដរ៉ែនបានតទៅតែសោះ Tyran ក៏បាននិយាយលើកទឹកចិត្តទៅកាន់ការពួកគេថាទោះបីជាកូនមិនទទួលបានឋាមពលពិសេសពីពួកគេក៏ដោយក៏កូននៅតែឲ្យនំឡៃទៅកាន់ពួកគេហើយនឹងចាត់ទុកពួកគេដូចជាប្រព័ន្ធរបងកូនទៅដែរនឹងបន្តមកពួកគេក៏បាននាំគ្នាធ្វើដំណើរត្រឡប់ទៅផ្ទះអម្នាក់វិញទៅស្រាប់តែពេលនោះក៏មានប្រសលឹងម្នាក់បានចេញមកកាក់ផ្លូវពួកគេហើយនៅពេលដែលបានឃើញសូរ៉ាជាមួយនឹងរូណាខ្យូតខ្យូតខ្លាំងបែបនេះ គាត់ក៏ចង់ចាប់ពួកគេទាំងពីរយោទៅជាមួយនឹងគាត់តែម្ដងព្រោះនៅសានតិកនគឺជាគំប្រល់តែម្នាក់គ ون របស់លោកជវៃក្រុងជាងមិនសិនជាគាត់ចង់បានអ្វីមួយហើយនោះគឺគ្មានពីណាគេអាចមិនឈប់គាត់បាននោះឡើយ ក៏ប៉ុន្តែមុនពេលដែលប្រុសសលឿងអាចយកពួកនាងទៅបានគាត់ត្រូវតែរំលងសាកសពរបស់រ៉ែនជាមុនសិនទៅហើយនៅពេលដែលបានឃើញរ៉ែនសាហាវខ្លាំងបែបនេះប្រុសសលឿងក៏បានបញ្ជាឲ្យកូនចៅគម្រាមសម្លាប់មនុស្សដែលនៅទីនោះតែម្ដងអញ្ចឹងមិនសិនជីរ៉ែនមិនព្រមប្រកោសោរឲ្យនឹងรู้ណាមកឲ្យកອດទេនោះនោះក៏នឹងសម្លាប់មនុស្សដែលនៅទីនេះចោលជាមិនខាន គាត់តែបានឃើញភ្លាមធ្វើរ៉េមីងការពិបាកនៅក្នុងការសម្រេចចិត្តខ្លាំងព្រោះដោយសារតែគាត់មិនត្រឹមតែចង់ជួយទៅដល់ប្រពន្ធទាំងពីររបស់គាត់នោះទេតែគាត់ក៏ចង់ជួយទៅដល់មនុស្សដែលនៅទីនេះផងដែរស្រាប់តែពេលនោះក៏មានវេទមន្តថ្មីមួយបានផុសចេញនៅក្នុងគំនិតរបស់គាត់រួចក៏បានប្រាស្រ័យវេទមន្តថ្មីមួយនេះធ្វើការថាក់ទៅលើកងតាប់ទាំងអស់នោះនៅក្នុងពេលតែមួយតែម្ដងហើយតាមពិតទៅវេទមន្តថ្មីមួយនេះគឺជាវេទមន្តពិសេសមួយដែលរ៉េនបានតតួនមកពីការចូលកិច្ចសន្យាជាមួយនឹង សុរាហើយនឹងរូនានោះឯងដោយវេទមົນមួយនេះគឺវាអាចឲ្យកອດប្រើប្រាស់វេទមົນបានច្រើននៅក្នុងពេលតែមួយបានបន្ទាប់មករ៉េនក៏បានដេញប្រុសសោកលឿងចេញពីទីនោះទៅលុះក្រោយពីមនុស្សនៅនៅទីនោះបានអរគុណទៅកាន់រ៉េនរួចហើយពួកគេក៏បានប្រាប់ឲ្យរ៉េននាំគ្នាចាកចេញពីទីក្រុងមួយនេះតែម្ដង ព្រោះដោយសារតែពួកគេខ្លាចប្រុសសល់លឿងត្រឡប់មកសងសឹកក្រុមរបស់រ៉ែនវិញនោះឯងហើយជាមួយគ្នានេះអេរីសក៏បានឃើញហេតុការណ៍ទាំងនេះដូចគ្នាពេលត្រឡប់មកដបទៅអំណាក់វិញពួកគេក៏បានប្រាប់នៅរឿងរ៉ាវដែលបានកាលាំងទៅប្រហែលទៅកាន់កាណាដាជាមួយនឹងឋានាផងដែរហើយបើតាមអ្វីដែលមនុស្សនៅក្នុងទីក្រុងបានប្រាប់មកកាន់ពួកគេ ព្រោះថាប្រុសសលឿងតែងតែដើរចាប់ស្រីស្អាតស្អាតនៅក្នុងទីក្រុងយល់ទៅឯវិមានរបស់កតដើម្បីអូរ៉េងរហូតនឹងហើយដោយសារតែកតគឺជាគងក្របទាំងមួយរបស់លោកចវៃក្រុងដូច្នេះគឺគ្មានពីណាគេហ៊ានក្អកជាមួយនឹងកតនោះឡើយព្រោះនៅពេលដែលបានឃើញមានភៀបអយុធធរកើឡើងបែបនេះរេងក៏បានសម្ដែងចើតបកស្បែកមុខរបស់ប្រុសសលឿងដើម្បីជួយសង្គ្រោះមនុស្សនៅក្នុងទីក្រុងតែម្ដងកាត់មកខាងប្រុសសលឿងឯណេះវិញក៏ក៏បានបញ្ជាឲ្យលោកមេតោប្រចាំទីក្រុងទៅចាប់រេងយកមកឲ្យកតផងដែរ ហើយក្រោយពេលដែលលោកមេតបបានចេញទៅបាត់ក៏ក៏បានបញ្ចេញកម្ភាំងរបស់កូនទាំងប៉ុន្មានដាក់ទៅលើទីសកលរបស់កូនម្នាក់ដែលមានឈ្មោះថានីណាដោយនាងក៏ជាប្រភេទអមតកម្រមួយដូចគ្នា លោកសៃឡាងរ៉េនជាមួយនឹងកាណាដេក៏បាននាំគ្នាយកពៀបមិនដឹងទៅប្តឹងនៅឯសាលាក្រុងដើម្បីឲ្យពួកគេទៅចាប់ខ្លួនប្រុសសលឿងដែលត្រូវចโกងប្រុសរបស់លោកចវៃក្រុងយុទ្ធតាតូនទៅតាមផ្លូវច្បាប់ស្រាប់តែពេលនោះក៏មានកងតํารวจមួយក្រុមបានចេញមកប្រឆាំងជាមួយនឹងពួកគេហើយក៏មិនព្រមទទួលយកពៀបមិនដឹងរបស់ពួកគេនោះឡើយត្រង់តែបានឃើញភ្លៀងរ៉េនក៏បានដឹងយ៉ាងច្បាស់ថាកងតបទាំងអស់នេះគឺត្រូវបានប្រុសសលឿងទិញក្បាលបានបាត់ទៅហើយ រុយកងក៏បាននាំខាណាដាធ្វើដំណើរតลอดទៅវិញទៅហើយនៅតាមផ្លូវក៏មានមេតបស្រីម្នាក់បានចេញមកនិយាយជាមួយនឹងពួកគេផងដែរដោយនាងមានឈ្មោះថាស្តេឡាហើយនាងគឺជាមេតបរងប្រចាំទីក្រុងនោះឯងហើយមូលហេតុដែលនាងមកជួបជាមួយនឹងពួកគេបែបនេះគឺដោយសារតែនាងចង់សហការជាមួយនឹងពួកគេដើម្បីបងអាក្រាតស្បែកមុខរបស់ប្រុសសត្លឿងព្រមទាំងកងតោបដែលបានខົບខានជាមួយនឹងកូនតាំងប្រមាណយូរទៅដាក់ទៅតាមផ្លូវច្បាប់ ចឹងមុននឹងបន្តសាយរឿងរបស់យើងទៀតនោះតើអ្នកទាំងអស់គ្នាធ្លាប់ញ៉ាំនំហ្វូគូហើយឬនៅនំហ្វូគូគឺជាប្រភេទនំដោតมันប្រើប្រាស់ខ្លាញ់បំពងដែលនំឲ្យឈ្មោះកនោះឡើយហើយអ្វីដែលធ្វើឲ្យយើងកាន់តែចង់ញ៉ាំនំហ្វូគូទៀតនោះគឺដោយសារតែនំហ្វូគូមានរូបរាងសัตว์មច្ឆាសមុទ្រខ្ជូតៗជាច្រើនដែលមានដូចជាសัตว์ក្តាមសេះសមុទ្រ ព្រមទាំងសัตว์ត្រីជាច្រើនប្រភេទទៀតផងដែរចឹងម៉ាសិនជាប៉ាម៉ាក់មានកូនតូចៗប៉ាម៉ាក់អាចតែងนมហ្វូគូឲ្យកូនៗញ៉ាំបានដោយមិនចាំបាច់បារម្ភពីការប៉ះពាល់ដល់សុខភាពរបស់កូនៗនោះឡើយព្រោះដោយសារតែนมហ្វូគូនេះគេផលិតឡើងសម្រាប់ក្មេងៗតែម្ដងហើយមានយ៉ាងវិញទៀតក្រំតែយើងញ៉ាំนมនេះចូលទៅក្នុងមាត់ភ្លាមគឺរលីងឈ្ងុយពេញមាត់និងមងចឹងម៉ាសិនជាចង់ដឹងថាนมហ្វូគូឈ្ងុយឆ្ងាញ់ដល់កម្រិតណានោះ complète តែញ៉ាំទាំងអងគគ្នាណា គឺដោយសារតែនាងចង់សហការជាមួយនឹងពួកគេដើម្បីបកអក្រានស្បែកមុខរបស់ប្រុសសក់លឿងព្រមទាំងកងតបដែលបានខົບខិតជាមួយនឹងកងតាំងប្រមាណយន្តដាក់តោតតាមផ្លូវច្បាប់ដំបងឡាយរ៉េមិនចង់សហការជាមួយនឹងនាងនោះទេព្រោះនៅសានតៃកងកត់ថាវាគឺជាល្បិចមួយដែលពួកកងតបចង់ធ្វើស៊ីមកលើកងនោះឯង ក៏ប៉ុន្តែ কানা ដាក៏បានប្រតិកម្មទៅការគាត់ថា stay lane គឺជាមនុស្សល្អម្នាក់ដែលពួកគេអាចទុកចិត្តបានព្រោះដោយសារតែគ្មានចំហាយអាក្រក់ណាមួយបានភាយចេញពីក្នុងខ្លួនរបស់នាងនោះឡើយពេលលើបែបនេះ រោងកំបាននៅប្រមសហគមន៍មួយក្នុងនាងតែម្ដងបន្តមកពួកគេក៏បានរៀបចំរបិចមួយដើម្បីຈັດការទៅលើលោកមេតតព្រមទាំងកូនចៅរបស់គាត់តេកប្រមាណដែលបានខົບខានជាមួយក្នុងប្រុសលឿងជំនុនសិនដោយពួកគេបានបង្កើតពីជាចាមារាមួយថានៅក្នុងក្លាំងលោថុំមួយគឺមានផតាំងដែលអាចបញ្ជាក់បានថា ពូកងតោបបានខុបខិតជាមួយនឹងលោកជវ៉ៃក្រងដើម្បីធ្វើការអក្រអក្រជាច្រើនដូចនេះលោកមេតោបក៏បានដឹកនាំកូនចៅរបស់ខ្លួនចូលទៅក្នុងក្លៀងមួយនោះដើម្បីបំផ្លាញផតាងតែម្ដងតែពេលចូលទៅដល់រែងក៏បានប្រើប្រាស់ស្រោមដៃពិសេសដែលលោកតាទឿបានធ្វើឲ្យគាត់ការពិលឹកមុនធ្វើការវាយតាក់លើកងតោបទាំងអស់នោះទៅហើយក៏បានថែមទាំងបានទីងទ្វាបាត់ដើម្បីកម្អួយពួកគេរត់ចេញទៅខាងក្រៅបានទៀតផងរីអេសូរ៉ាជាមួយនឹងរូណានៅវិញពួកគេក៏បានបង្ការដុំតកដុំធំមួយដើម្បី ទៅលើទ្វាមួយចន់ទៀតផងដែរលូក្រោយពីបានម៉ាញ់ទៅលើកងតបទឹកប្រមាណហើយដេកស្អាតអស់ហើយរ៉េនក៏ចង់ម៉ាញ់ទៅលើលោកមេតបម្នាក់ទៀតតែលោកមេតបក៏បានរងចាប់រួយក៏បានដើងអំពីកន្លែងលាក់ខ្លួនរបស់ពួកគេតែម្ដងពេលឃើញម៉ែមនេះស្ទេឡាក៏បានស្មាចិត្តចូលទៅប្រយុទ្ធគ្នាមួយស្មើជាមួយនឹងលោកមេតបទៅហើយនាងក៏អាចយកឈ្នះទៅលើលោកមេតបបានសម្រេចផងដែរលូក្រោយពីបាននឹងថាលោកមេតបព្រមទាំងកូនចៅរបស់ក៏ទឹកប្រមាណត្រូវបានចាប់ខ្លួនអស់ហើយ ព្រុសអោលឿងខឹងជាខ្លាំងរួយកងក៏បានបញ្ចេញកំហឹងរបស់គាត់ទៅលើនីណាទៀតទៅចាប់តាំងពីពេលនោះអេរីសក៏បានចូលមកជួបជាមួយនឹងប្រុសអោលឿងហើយក៏បានប្រាប់ទៅកាន់ប្រុសអោលឿងថារឿងទាំងអស់នេះគឺជាស្នាដៃរបស់រ៉េននោះឯងហើយកុនក៏ជាមនុស្សម្នាក់ដែលស្អប់ទៅលើរ៉េនដោយគ្នាបន្តមក ក៏ក៏បានប្រកោចចិញ្ចៀមមួយសាច់មួយនោះទៅកាន់ប្រោសស្រោចលឿងដើម្បីឲ្យប្រោសស្រោចលឿងយូវីទៅសំឡាប់រ៉េនចៅតែម្ដងស្របពេលជាមួយគ្នានោះស្ទេឡាក៏បានដឹកនាំកូនចៅរបស់នាងចូលទៅឆៃឆេនៅក្នុងវិមានរបស់លោកចវៃក្រុងផងដែរក៏ប៉ុន្តែនយោជមនៅនៅទីនោះមិនអនុញ្ញាតឲ្យពួកគេចូលទៅខាងក្នុងនោះឡើយពេលឃើញបែបនេះកាណាដាជាមួយនឹងថានីក៏បាននាំគ្នាចូលទៅជួយពួកគេតែម្ដង ឬក៏បាននាំគ្នាជួយទៅប្រយោជន៍ជាមួយនឹងអ្នកយាមទាំងអស់នោះដើម្បីបងវែងណានឲ្យរែងជាមួយនឹងអ្នកផ្សេងទៀតលុយចូលទៅតាមទ្វារក្រៅបានសម្រេចផងដែរ បន្ទាប់មករੂណាក៏បានប្រើប្រាស់វេទមន្តដើម្បីស្វែងរកទីតាំងរបស់ចំណាត់ខ្មាំងតឹងប្រមាណដែលប្រសល់លឿងបានចាប់យកមកឃុំរួចនៅពេលដែលនាងកំពុងតែស្វែងមើលនោះនាងក៏បានដឹងទៀតថាគឺមានប្រភេទអម្បូរកម្រម្នាក់កំពុងតែនៅក្នុងវិមានមួយនេះដូចគ្នាពេលដែលបានដឹងរឿងនេះភ្លាមរេងក៏បានប្រើប្រាស់អូសរ៉ាជាមួយនឹងរੂណាប្រើប្រាស់វេទមន្តទេលីផតធ្វើការជួយសង្គ្រោះចំណាត់ខ្មាំងតឹងប្រមាណចាកចេញទៅទីនេះទៅហើយទុកឲ្យកូនជាអ្នកទៅជួយប្រភេទអម្បូរកម្រម្នាក់នោះ ក្រោយពីបានប្រាប់រួចហើយពួកគេក៏បានបបាយផ្លូវគ្នាតែម្ដងរួចនៅពេលដែល Rain បានរកឃើញបន្ទប់ខុំខាំងរបស់អម្បូរគំររម្នាក់នោះហើយក៏ក៏បានដឹងថាតាមពិតនាងគឺជាមនុស្សកញ្ជ្រងកតុយបីដែលត្រូវបានគេស្គាល់ថា Demigon នោះឯងរួចក៏បានប្រើប្រាស់អាវេទមន្ត Healing ព្យាបាលរបួសទៅឲ្យនាងទៅហើយក្រោយពីបានណែនាំខ្លួនទៅវិញទៅមករួចហើយនីណាក៏បាននិយាយអំពីប្រវត្តិរបស់នាងប្រាប់ទៅកាន់ Rain ថា ដំបងឡាយនាងគឺជាម្ចាស់នៅក្នុងអ s រំមួយកន្លែងហើយក៏មានមនុស្សជាច្រើនបានគោរពនាងធ្វើជាព្រះរបរបស់ពួកគេផងដែរតែនៅថ្ងៃមួយប្រុសសលឿងក៏បានធ្វើដំណើរទៅកាន់ទីនោះរួចក៏ចងចាប់នាងយកទៅជាមួយនឹងគាត់តែម្ដងក៏បន្តែក៏មិនអាចធ្វើអ្វីទៅលើនាងបានឡើយព្រោះដោយសារតែនាងបានប្រើប្រាស់ shield ដើម្បីការពារខ្លួនពេលឃើញបែបនេះ ប្រុសសរលឿងក៏បានគម្រាមឲ្យកូនចៅសម្ឡាប់ខ្មែងខ្មែងនៅទីនេះឫយគន់ក៏បានបោះប្រឡាវកវេតមົນមួយទៅឲ្យនាងពាក់ផងដែរហើយដោយសារតែមិនចង់ឃើញខ្មែងខ្មែងមានគ្រោះថ្នាក់នីណាក៏បានសម្រេចចិត្តយកប្រឡាវកមួយនោះទៅពាក់ទៅឫយនាងក៏បានខ្លាយទៅជាទីស្គាល់របស់ប្រុសសរលឿងចាប់តាំងពីពេលនោះមកក្រោយពីបានដឹងអំពីរឿងទាំងនេះហើយរែងក៏បានសម្រេចចិត្តជួយដោះប្រឡាវកមួយនោះចេញវិញតែម្ដង ក៏ប៉ុន្តែដោយសារតែប្រឡាវកមួយនោះមានធមពលវេទមន្តខ្លាំងពេកគាត់មិនអាចដោះវាបានដោយងងីងីនោះឡើយតែដោយសារតែកតចង់បាននាងយកមកធ្វើជាប្រពន្ធទី5របស់គាត់នៅទីបំផុតរ៉េនក៏អាចដោះវាបានសម្រេចទៅចំណែកនៅខាងក្រៅអានេះវិញនៅពេលដែលក្រុមរបស់រ៉េនក៏ផ្ដល់តែប្រយោជន៍គ្នាជាមួយនឹងអ្នកយាមទាំងអស់នោះសូរ៉ាជាមួយនឹងរស់ណាក៏បាននាំគ្នាជួយទៅជួយពួកគេផងដែរព្រោះដោយសារតែពួកនាងបានជួយរំដោះចំណាត់ខ្មាំងចាស់ចេញពីទីនោះអស់បាត់ទៅហើយ đôi nít ពូកេក៏បានព្រោះដៃគ្នាវាយទៅលើអ្នកយាមទឹកប្រមាណឲ្យដេកស្អាតអស់ទៅបន្តមកពូកេក៏បាននាំគ្នាចូលទៅខាងក្នុងវិមានបន្តទៀតដើម្បីចាប់ខ្លួនលោកចវ៉ៃក្រងព្រមទាំងប្រុសសលឿងតែម្ដងតែពេលចូលទៅដល់ពូកេក៏បានជួបជាមួយនឹងរ៉េនហើយនឹងនីណាផងដែររួយក្រោយពីបានណែនាំនីណាទៅកាន់ពូកេរួយហើយក៏ស្រាប់តែពូកេបានឃើញលោកចវ៉ៃក្រងចងរត់ចេញពីទីនោះដោយនេះរ៉េនក៏បានប្រើប្រាស់សំណាញ់ Spider-Man ចោងទៅលើគាត់ជាប់ធ្វើឲ្យគាត់មិនអាចរត់ទៅណាបានឡើយ ហើយចាប់តទៅនេះប្រុសសលើងក៏បានបង្ហាញខ្លួនម្នាក់ទៀតរួយកွန်ថៃនឹងបានប្រើប្រាស់ចញ្ជៀមវិសាកបញ្ជាទៅលើ The Reaper ឲ្យចូលទៅសម្រាប់ Rangeau តែម្ដងអូខេនឹងងាយជាងឯមានសូមបញ្ចប់ភីទី5ត្រឹមតែប៉ុណ្្នឹងសិនហើយសាយរឿងរបស់យើងគឺនៅសរតែមួយភីទីទេចប់ហើយអញ្ចឹងកុំភ្លេចរងចាំទូសនាទាំងអស់គ្នាណាអរគុណច្រើនសូមប្រំពៃតានពូ